លោអាន់ជីលេសជួបគ្រោះរំជួយដីបង្កការភ្ញាក់ផ្អើល BBC ចោទសាយថានៅថ្ងៃអង្គារទី13ខែកញ្ញាឆ្នាំ2024គ្រោះរំជួយដីកម្រិត 4.4 Richter បានបង្កការវាយប្រហារទីក្រុងលូអាន់ជីលេសនៃរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកធ្វើឲ្យរង្គើដល់ផ្ទះសម្បែងនិងបង្កការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋដំបូងឡើយការរំជួយដីនេះត្រូវបានគេប៉ាន់ប្រមាណថាមានកម្រិត 4.7 Richter ប៉ុន្តែក្រោយមកក៏ត្រូវបានបន្ទាបមកនៅត្រឹម 4.4 Richter ទៅវិញយោងតាមទីភ្នាក់ងារភូមិសាស្ត្រអាមេរិកហៅកាត់ថា USGS កំចំណុចកណ្ដាលនៃការរំជួយនេះគឺចិត្តសង្កាត់បាទ Highland Park ដែលស្ថិតនៅមិនឆ្ងាយប៉ុន្មានពីសញ្ញាHollywood ដល់ល្បីល្បាញហើយទីក្រុង Pasadena និង Glendale នៅក្បែរនោះក៏ដូចជាផ្លូវទាំងអស់ឆ្លួរទៅកាន់តំបន់ឆ្នេរដូចជា Manhattan បាទ Big និង Il Segundo ក៏ញ័រផងដែរបើទោះបីជាយ៉ាងណាក៏ដោយ UAGSនិយាយថាมันមានការព្រមានពីរលកអយៈស៊ូណាមីអនុទីហើយក្រមមន្ត្រីក៏មិនទាន់ចេញសេចក្តីរាយការណ៍អំពីការខូចខាតណាមួយនោះដែរសូមបញ្ជាក់ថានេះមិនមែនជាលើកដំបូងឡើយដែលរដ្ឋលោកបានដែលទីក្រុងលូអាន់ជេលេសជួបគ្រោះរំជួយដីពលគឺប្រមាណសប្តាហ៍ចុងក្រោយតំបន់នេះក៏ជួបប្រទះការរំជួយដីកម្រិត4និង5 Richter ប្រមាណលើកដែរដោយក្នុងនោះរួមមានទីក្រុងបាក្រាភឺវិននិងបេកឺហ្វីលកាលពីសប្តាហ៍មុនជាចុងក្រោយបាទសូមជម្រាបលាប្រិមត្ត